ស្គាល់មៃវត្ត 5A សំលេងអខោនបាទបាទយ៉ាងថ្មថត់មកចាំឲ្យខាងគ្រូភ្លេងបាទគាត់គ្រូភ្លេង account គ្រូភ្លេង account bạn bị khó đấy nhau bạn bị khó đấy ngon bị khó ở dương ờ bạn bị khó ở dương đi bị khó bạn bị khó nhưng mà bị khó đi bị khó và bạn bị khó đấy mà gạt tiền bạn bị khó gạt tiền
កម្មវិធីដាក់ខោនកំសានលេខ4យប់4ថ្ងៃញញើមបរនវត្តប្រាំងបេចាប់ពីថ្ងៃទី22នេះតទៅបើចាប់ដើមមួយយប់នេះតទៅយើងលេងល្ខោនមកសាក់សម្ដែងឲ្យញញើមបានទស្សនាទស្សនាយភាពរយៈពេល4យប់4ថ្ងៃញញើមណាវិញចាប់ចាប់បាទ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 សុខសប្បាយយកបានវែងបាទជិះបានវែងចាបាទចម្រើនបើញាតិញោមគុកម៉ែបងប្អូនកូនក្មួយពុតបោសัตว์ទាំងអស់ប្រគេននឹងជូនដំណឹងឲ្យបានជ្រាបថានៅថ្ងៃទី22នេះក្រុមសិល្បៈលខោនបាសាក់ពន្លឺវប្បធម៌ខ្មែរខេត្តត្បូងឃ្មុំមកសម្ដែងនៅវត្តពាំងស្អីថ្វាយបារមីឬមកលេងឲ្យញាតិញោមពុតបោសัตว์បានទស្សនាទស្សនីយភាពរយៈពេល4យប់4ថ្ងៃផងដែរញាតិញោមណាបើនេះបើចង់ចាប់ពីថ្ងៃទី22នេះតើញាតិញោមណាបើបានជ្រាបជាដំណឹងទាំងអស់គ្នាក្រែងលោញាតិញោមពុកម៉ែបងប្អូនកូនក្មួយពុតបោសัตว์របស់យើងមានដំណងផងមកថ្នាចង់មកកំសាន្ត
នៅមើលល្ខោនបាសំវត្តផ្ទាំងពេលរបស់យើងបានញោមណារយៈពេល4ថ្ងៃចាប់ពីថ្ងៃយប់នេះតទៅញោមណាបើចាប់ពីថ្ងៃយប់នេះតទៅរយៈពេល4យប់4ថ្ងៃតែម្ដងបើគាត់មកសំដែងថ្វាយបារមីនឹងឲ្យញាតិញោមបងប្អូនកូនក្មួយពុទ្ធបរិស័ទយើងមកកំសាន្តលេងផងដែរញាតិញោមបើកាមេរ៉ានេះទាំង3ហ្នឹងយើងហ្នឹងនេះសតើបងប្អូនពុទ្ធបរិស័ទយើងអ្នកលោកណាដោក៏ច្រើនខ្ញុំក៏ច្រើនកោះកសន្ធឹកសន្ធប់តែម្ដងបងនេះខាងបងបងគាត់មកទស្សនាបតាបតាហើយបងហ្នឹងហើយនេះបងនៅខាងសេះព្រះបងនេះខាងអ្នកលោកណាដោបងមានច្រើនណាបងអ្នកលោកណាដោលោកណាដោមកច្រើនកោះកណែនពេញវត្តតែម្ដងបើញាតិញោមអូនមកទៅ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 មកមកជិះកង់ទៅបងប្អូនអាចសាសបាយសុខាយពេញខ្លួនមកត្រីសួរស្ដីកុំចូលបាក់ខោរបស់ស័កជំនួយមកបតរខ្មែរខែត្បូងខ្លួនសូមអរគុណនេះសួនច្បាររបស់យើងញាតិញោមបងកងតែចាក់ដីបតាបតាញាតិញោមមកខាងលោកណាដោបងខាងមកមើលខោរបស់ស័កបាទបងនេះខាងក្រុមការងារប្រសងលុបបហើយការងារបន្តិចបើយើងត្រូវចាក់ដីនៅក្នុងសួនច្បាររបស់យើងត្រូវការត្រូវដាំផ្កាញឹមណាទៅថ្ងៃសៅរ៍ហ្នឹងយើងបានជៀវផ្កាពីញាតិញោមមក200ថោញាតិញោមណា200ថោដើម្បីយកមកដាំនៅក្នុងសួនច្បារផ្លូវចូលពីក្លោនទ្វារវត្តពាំងពែរបស់យើងចូលទៅក្នុងវត្តរបស់យើងញាតិញោមណានេះស្កាមភាពប្រសងលោកបើឲ្យការងារបន្តិចបើយើងកាយដីចាក់បានច្រើនផងហើយញាតិញោមបើកណាក្រុមម្ចាស់លោកសម្ញខ្លះលើនៅបើឲ្យខ្លះបើនេះអន្តខាងក្រុមការងារបើបើឲ្យបើនេះយើងចាក់ខាងកណាកុំចាស់លោកហើយកិច្ចការងារខាងអเมริกาក្រុងកិច្ចការងារទូទៅយើងចាក់បាននេះមកប្រឡោះ2ប្រឡោះ3ប្រឡោះ4ប្រឡោះ5ប្រឡោះញ៉ឹងបើយើងបានចាក់ដីបាន5ប្រឡោះហើយញ៉ឹងបើចឹងនៅខ្វះសល់ហើយជា10ប្រឡោះជាងទៀតយើងចាក់ដីហើយថ្ងៃសៅរ៍យើងធ្វើគោរពកម្មវិធីដាំផ្កាទាំងអស់គ្នាញ៉ឹងណាបើនៅថ្ងៃសៅរ៍ញ៉ឹងអញ្ជើញមកចូលរួមដាំផ្កាបានញ៉ឹងណាបើបានខ្លងទ្វារវត្តប៉ែងផ្អេរបស់យើងញាតិញោមបងខ្លងទ្វារវត្តប៉ែងផ្អេរខាងមុខនេះខ្នោះជាតិផ្លូវជាតិលេខ7បើឡើងទៅខាងឆ្វេងដៃឡានខេត្តកាចេះខាងស្ដាំដៃឡានខេត្តដូករីបើញាតិញោមនេះខាងនេះយើងឡើងទៅខាងលិចនេះឡើងទៅខាងទឹកដីខាងខេត្តកាចេះបើចឹងញាតិញោមជិះកាត់ខេមដូករីឆ្លងកាត់វត្តពាំងពេលរបស់យើងហ្នឹងញាតិញោមណា
ក៏អាចជើញចូលលេងបានឯនោះបងបាទខាងនេះផ្លូវឡើងទៅខេមដូករីរបស់យើងបាទផ្លូវឡើងខេមដូករីនេះខ្លងទ្វារចូលវត្តទាំងពេលរបស់យើងបាទញ៉ឹងញោមយើងមានព្រះពុទ្ធរូបនៅខាងមុខតំណាងវត្តទាំងពេលរបស់យើងមានព្រះអសិវលីដាក់តាំងពីមុខនិងព្រះអង្គបាទព្រះអង្គទ្រង់ត្រាស់ដឹងខាងនេះបងនេះនៅខ្លងទ្វាររបស់យើងញោមណាបាទខ្លងទ្វារចូលវត្តបាទពពុះឡាយ Facebookឡាយ Facebook សបផ្សាយឲ្យញាតិញោមពុទ្ធបរិស័ទរបស់យើងគាត់មកមើលខោនរបស់សត្វអស់គ្នារបស់ពេងពេលរបស់យើងពីនេះតិចមើលហើយទៅពេលនេះអឺដល់ស្ងៀមមានផ្លូវចូលវត្តពេងពេលរបស់យើងញាតិញោមណាបងនេះបាទនិមន្តចូលទៅអញ្ញាតញោមបានឃើញអ្នកគ្នាបាទផ្លូវចិត្តលេខ7បាទផ្លូវខេមដូករីនេះឡានតកចេះនេះផ្លូវចូលវត្តពាំងផ្អេបាទជីកកាត់អីកំភ្លេចចូលលេខវត្តពាំងផ្អេផងអញ្ញាតញោមបាទមកមើលខោនរបស់ស័កចាប់ផ្ដើមពីថ្ងៃ22នេះទៅហើយបាទកណានមស្ការហ្វៃគុំម្ចាស់បងពីចម្ងាយដោយសេចក្តីគោរពស្រឡាញ់ជ្រះថ្លាប្រាប់អានគូចតការវត្តដីសម្បទានៅស្រុកចិត្តបរិយទៅជាបងធរឬបងសំឡាញ់របស់ខ្ញុំកណ្ណាអាត្មាភាពបើនេះញាតិញោមគឺយើងកន្លែងសួនច្បាររបស់យើងត្រូវត្រូវដាំការញាតិញោមណាបើនេះມັນយើងមិនទាន់បានសម្អាតហើយជាស្ថាបត្យទេប៉ុន្តែយើងចាក់ដីបតាសិនញាតិញោមណាបើនេះយើងរៀបចំខាងនេះដីបងប្អូនខ្មែរឥស្លាមអានេះការស៊ូរបស់គេអញ្ចឹងផ្លូវចូលយើងមានតែ6ម៉ែត្រទេចូលក្នុងវត្តរបស់យើងផ្លូវជាចង្អាយ100ម៉ែត្រដល់ទីក្លៀវត្តរបស់យើងខាងក្នុងញាតិញោមបាទមានបងប្អូនពុទ្ធបរិស័ទគាត់មកលុដោច្រើនបើក្នុងវត្តទាំងព្រះរបស់យើងក៏មានលក្ខណ្ឌបរិស័ទសំដែង4រាត្រីនឹងផងដែរញាតិញោមណាណាអស់អបគុណច្រើនចាស់បងណាអបគុណច្រើនបងទៅវិញណាទៅវិញទៅផ្ទះមីងអូយកមកមើលខោនវិញណាណាគាត់ចៅលេងវិញណាគាត់ចៅលេងវិញចាបើគេជប់គ្នាថ្ងៃចាជុកនេះឡើងចាស់ដែរបាទនេះញាតិញោមបាទនេះផ្លូវចូលខាងអ្នកលក់អ្នកដូរអ្នកប្រស៊ីអីបាទបាទសុខចម្រើនញោមបាទញោមនៅខាងញាតិញោមបងប្អូនពុកម៉ែអ្នកលក់អ្នកដូរបាទរៀបចំបតាញាតិញោមបាទអាចចង់មកញ៉ាំអីអីបានញោមណាបើមានប្រហិតមានប្រហាំងមានផ្លែឈើមានស្អីស្អីច្រើនញោមណាបងនេះបងនេះ
មានមឹកមានអីអាំងអីច្រើនណាបើមានការ៉េមានអីច្រើនបើលេង4ថ្ងៃបើចាប់ពីថ្ងៃទី22នេះតទៅបើតែគុយនេះជាម៉ាប់រសជាតិត្រាវត្រសក់ស្ទូប៊ូសូកូឡានិងគ្រឿងកំប៉ុងគ្រប់មុខបើនេះការ៉េមានរសជាតិស្ងួយឆ្ងាញ់អ្នកលក់អ្នកដូរច្រើនអូតលាក់ខែណាមានអីអ្នកលក់ដដោច្រើនមានកតក់ហោះមានពងមានស្អីស្អីសួនកុមារមានស្អីមានស្អីច្រើនណាប៉ុននេះមានអាហារមានសាច់ក៏មានសាច់អាំងមានបឹកល្ហុងមានបឹកល្ហុងនេះណាបឹកល្ហុងបឹកល្ហុងរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំចង់កាមេរ៉ាតិចមានទាំងបឹកល្ហុងមានទាំងសាច់អាំងក្រួចអាំងណែមក៏កុបសពបែបយ៉ាងតែម្ដងបើនេះមានខាងខាងក្រែមកៃមានសួនកុមារក៏មានឡានបុកគ្នាណាក់ទៀតណាមើលខាងប៉ែតប៉ោងនេះខាងលោកពុតលេងពុតអាំងនឹងអានេះខាងពុតលេងពុតអាំងថ្មីថ្មីក្តៅក្តៅហុយហុយតែម្ដងយ៉ាងណោះមានកៅអាវនេះច្រើនយ៉ាងណោះបើអាចមកអំសានទស្សនាលេខបានខ្ញុំណាអត់គិតថ្លៃទេខ្ញុំណាអាចមកមើលបានអត់គិតថ្លៃទេនេះប៉ុននេះក្រុមសិល្បៈលខោនគាត់មកសំដែងថ្វាយបារមីនិងសំដែងឲ្យញាតិញោមពុកម៉ែបងប្អូនកូនក្មួយកំសានលេងមើលផងដែរខ្ញុំណាប៉ុននេះនេះអ្នកលក់អ្នកដោប៉ុននេះនេះប៉ុននេះបងប្អូនអ្នកសក្តិភូមិយើងផងអញ្ចឹងញាតិញោមណាចង់មកស្គាល់គាត់អីចង់មកទិញឡើងគាត់បានបើមានក្រួយមានសាច់គោអាំងមានមានប្រហិតមានកាទៀវមានក្រួយអីមើលទៅបើអាត្មាមិនសូវស្គាល់សូវបានឆាន់ហ្នឹងបើតម្លៃធម្មតាធម្មតាទេបើបើនេះនេះខាងក្រុមសិល្បៈក្រុមសិល្បៈអខោនបើក្រុមសិល្បៈអខោនរបស់យើងគាត់មកសំដែងថ្វាយព្រះបរមីទស្សបរមីនិងសំដែងឲ្យពុទ្ធបរិស័ទកំសាន្តលេងផងដែរបាទនេះបាទអញ្ចឹងសុខភាពសូមចម្រើនពរលាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបាទសូមអរគុណអរគុណតោសេចក្តីស្រឡាញ់រាប់អានពីអាត្មាភាពវត្តពាំងផ្អេស្រុកកាសមាខេត្តមណ្ឌលគិរី